រដ្ឋសភាជាអង្គការដែលមានអំណាចនីតិបញ្ញត្តិហើយបំពេញភារកិច្ចរបស់ខ្លួនដោយបានកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមានយោងមាត្រា82ថ្មីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជារដ្ឋសភាបើកសម័យប្រជុំដំបូង60ថ្ងៃយ៉ាងយូរក្រោយពេលបោះឆ្នោតតាមការកោះប្រជុំរបស់ព្រះមហាក្សត្រមុនចាប់ផ្ដើមការងាររបស់ខ្លួនរដ្ឋសភាត្រូវប្រកាសសុពលភាពនៃអាណត្តិរបស់សមាជិកនីមួយនីមួយត្រូវបោះឆ្នោតជ្រើសរើសដាច់ដោយឡែកពីគ្នានៅប្រធានអនុប្រធានរដ្ឋសភានិងសមាជិកទាំងអស់នៃគណៈកម្មការនានារបស់រដ្ឋសភាដោយមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលរដ្ឋសភាត្រូវអនុម័តបទបញ្ជាផ្ទៃក្នុងដោយមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលតំណាងរាស្ត្រទាំងមូលត្រូវធ្វើសច្ចាប្រណិធានមុនចូលកាន់តំណែងយោងមាត្រា90ថ្មី2រដ្ឋសភាអនុម័តថាវិការជាតិផែនការរដ្ឋការឲ្យរដ្ឋខ្ចីប្រាក់ពីគេការឲ្យរដ្ឋឲ្យប្រាក់គេខ្ចីការសន្យានានាផ្នែកហិរញ្ញវត្ថុនិងការបង្កើតកែប្រែឬលុបចោលពន្ធដាររដ្ឋសភាឲ្យសេចក្តីយល់ព្រមចំពោះគណនីរដ្ឋបាលរដ្ឋសភាអនុម័តច្បាប់ស្តីពីការលើកលែងទោសជាទូទៅរដ្ឋសភាអនុម័តយល់ព្រមឬលុបចោលសិទ្ធិសញ្ញាឬអនុសញ្ញាអន្តរជាតិរដ្ឋសភាអនុម័តច្បាប់ស្តីពីការប្រកាសសង្គ្រាមការអនុម័តខាងលើនេះប្រព្រឹត្តទៅដោយមតិពីច្រើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលរដ្ឋសភាបោះឆ្នោតទុកចិត្តដល់រដ្ឋាភិបាលតាមមតិពីច្រើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលយោងខ្លឹមសាររដ្ឋធម្មនុញ្ញក្នុងមាត្រាទាំងពីរខាងលើនេះមាត្រា82ថ្មីនិងមាត្រា90ថ្មី2រដ្ឋសភានឹងដំណើរការរៀបចំក្បាលម៉ាស៊ីនដឹកនាំរដ្ឋសភានិងរដ្ឋាភិបាលព្រមទាំងអនុម័តច្បាប់ផ្សេងៗធម្មតាដោយសម្លេងភាគច្រើនដាច់ខាតនៅចំនួនសមាជិករដ្ឋសភាទាំងមូលពលគឺ 50+1 62កៅអី+1ស្មើនឹង63កៅអីក្រោយការប្រកាសលទ្ធផលជាផ្លូវការដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី4រដ្ឋសភាបានដំណើរការបើកកិច្ចប្រជុំដំបូងក្រោមព្រះរាជាធិបតីភាពរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី24ខែកញ្ញាឆ្នាំ2008ដែលមានសមាជិកចូលរួមចំនួន119រូបក្នុងនោះមានគណៈបកប្រជាជនកម្ពុជាចំនួន90រូបគណៈបកសំរងស៊ីចំនួន25រូបអវតមាន1រូបគណៈបកហ៊ុនស៊ីពេជ្រចំនួន2រូបនិងគណៈបកនរោត្តមរណរដ្ឋចំនួន2រូបដោយឡែកបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសិទ្ធិមនុស្សចំនួន3រូបមិនបានចូលរួមទេដូច្នេះរាល់ការលើកឡើងថាចាំបាច់ត្រូវមានក្រុមចំនួន120រូបនោះគឺខុសទាំងស្រុងព្រោះថាការប្រព្រឹត្តទៅនៃអង្គប្រជុំក្រោមព្រះរាជាធិបតីភាពព្រះមហាក្សត្រគឺពុំចាំបាច់មានក្រុមទេបន្ទាប់មករដ្ឋសភាបានបើកសម័យប្រជុំលើកទី1ក្រោមអធិបតីភាពអាដាមជាសុតព្រឹទ្ធសមាជិកដែលមានអាយុច្រើនជាងគេនិងមានបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតដែលមានអាយុតិចជាងគេបំផុតចំនួន5រូបជាលេខាធិការអង្គប្រជុំដើម្បីប្រកាសសុពលភាពដោយប្រើបញ្ជីបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតផ្ញើជូនមករដ្ឋសភានិងអនុម័តបទបញ្ជាផ្ទៃក្នុងដែលការអនុម័តបានប្រព្រឹត្តទៅដោយមតិភាគច្រើនដាច់ខាតនៃចំនួនបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតទាំងមូលគឺ 50%+1 ហើយបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតដែលបានទទួលសុពលភាពរួចហើយបានអញ្ជើញទៅធ្វើសច្ចាប្រណិធាននៅព្រះបរមរាជវាំងមុនពេលចូលកាន់តំណែងដែលពិធីនេះបានប្រព្រឹត្តទៅនៅវេលាម៉ោង4រសៀលថ្ងៃទី24ខែកញ្ញាឆ្នាំ2008គឺជាថ្ងៃដែលព្រះមហាក្សត្រយាងធ្វើជាព្រះរាជាធិបតីភាពក្នុងការបើកដំណើរការរដ្ឋសភានីតិកាលទី4នៅថ្ងៃទី25ខែកញ្ញាឆ្នាំ2008រដ្ឋសភាបានដំណើរការបោះឆ្នោតជ្រើសតាំងប្រធានអនុប្រធានរដ្ឋសភាប្រធានអនុប្រធានគណៈកម្មការជំនាញនានានៃរដ្ឋសភានិងផ្ដល់សេចក្តីទុកចិត្តដល់រដ្ឋាភិបាលក្រោមអធិបតីភាពអាដាមជាសុតព្រឹទ្ធសមាជិកនឹងមានលេខាធិការអង្គប្រជុំចំនួន5រូបដែលមានអាយុតិចជាងគេបំផុតក្នុងចំណោមបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតទាំងអស់ដែលមានវត្តមានក្នុងអង្គប្រជុំដោយបានអនុវត្តតាមនីតិវិធីបោះឆ្នោតជាកញ្ចប់ដោយមានចែងក្នុងច្បាប់ធម្មនុញ្ញបន្ថែមមាត្រា3
ដូច្នេះយោងតាមលទ្ធផលដំបូងនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នឹងដំណើរការបើករដ្ឋសភានីតិកាលទី4ខាងលើនេះការបង្ការរដ្ឋសភានិងរាជរដ្ឋាភិបាលនីតិកាលទី5ពុំមានការរាំងស្ទះទេដោយហេតុថា1ការបើកសម័យប្រជុំដំបូងក្រោមប្រជាធិបតេយ្យភាពនៃព្រះមហាក្សត្រពុំចាំបាច់មានចំនួនក្រុមឡើយ2ការបោះឆ្នោតជ្រើសតាំងប្រធានអនុប្រធានរដ្ឋសភាប្រធានអនុប្រធានគណៈកម្មការជំនាញនានានៃរដ្ឋសភានិងការផ្ដល់សេចក្តីទុកចិត្តចំពោះរដ្ឋាភិបាលធ្វើឡើងដោយសំឡេងភាគច្រើនដាច់ខាត 50% + 1 តែប៉ុណ្ណោះនៅក្នុងករណីចាំបាច់ដំណើរការរបស់រដ្ឋសភាក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងការដកអភ័យឯកសិទ្ធិសភារបស់អ្នកតំណាងរាស្ត្រទើបត្រូវការចាំបាច់សម្លេងអនុម័ត2/3នៅក្នុងនេះការបើកនឹងដំណើរការរដ្ឋសភានីតិកាលទី5នឹងត្រូវអនុវត្តបានងាយស្រួលរលូនដែលគណៈបកចាញ់ឆ្នោតឬគណៈបកដែលមានសម្លេងភាគតិចនៅក្នុងរដ្ណសភាមិនអាចធ្វើការគេសង្កត់ណាមួយលើគណៈបកឈ្នះឆ្នោតឬគណៈបកដែលមានសម្លេងភាគច្រើននៅក្នុងរដ្ឋសភានោះឡើយ។